អាហៀបញ្ញាប់ម៉េះអត់ចូលលេងតែខ្ញុំសិនទេហ៎រវល់មែនអត់អីទេចឹងហៀទៅហើយចាំថ្ងៃក្រោយក៏បានដែរតែថ្ងៃក្រោយមកកុំភ្លេចប្រាប់ផងណាស្វាគមន៍យ៉ាងកក់ក្ដៅហ្មង វត្តតែនិយាយពីអីនេះអត់យល់ទេ អូអូអញ្ចឹងអត់អីទេហៀហៀរវល់មែនទៅហើយចឹងខ្ញុំអត់ហ៊ានរំខានយូរទេបាយបាយចាថ្ងៃក្រោយមកលេងផងណាបាយអញមកវិញណាចាំមិញឃើញថាចង់ដើរលេងលំហែអារម្មណ៍ឲ្យបាត់ stress ហីបាត់ខឹងខ្ញុំនៅដែលខ្ញុំមកចោលអ្នកទាំងពីរហ៎តែបើមិនតាន់បាត់ខឹងទេអត់អីទេតោះទៅវិញខ្ញុំជូនដើរលេងក៏បានដែរ បានហើយទេជុំនិយាយទៅខ្ញុំមានពេលលេងសើចជាមួយច្រើនទេ ដឹងតាដឹងថាបងឯងអត់មានពេលលេងសើចមួយខ្ញុំទេព្រោះគ្រប់ពេលបងឯងតែងតែនៅចិត្តខ្ញុំពេលដែលបងឯងទឹកភ្នែកឬក៏យំអញ្ចឹងខ្ញុំដឹងច្បាស់ហើយថាគ្រប់ពេលដែលលេងសើចអត់មានខ្ញុំនៅហ្នឹងទេខ្ញុំដឹងតា ណែហើយថៃថ្ងៃហ្នឹងកើតអីឃើញនិយាយស្អីប្លែកប្លែក ប្លែកចម្លែកខ្ញុំប្លែកខ្ញុំចម្លែកយូរហើយតាតែដោយសារតែបងឯងអត់ចាប់អារម្មណ៍ខ្ញុំអូយបានហើយបានហើយជុំនិយាយនៅកណ្ដោសង្សារបងឯងទៀតណាខ្ញុំទៅធ្វើការរបស់ខ្ញុំហីមែនកុំសូវល្វីរវល់រឿងខ្ញុំច្រើនពេក ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់